ម្ចាស់ហាងកាហ្វេចែម៉ៅបេនឡានស្វាយរៀងដែលមានទីតាំងនៅក្រុងស្វាយរៀងនៅជិតផ្សារវាយន្តចាខ្ញុំបើកហាងអស់រយៈពេល1ឆ្នាំហើយបងហើយខ្ញុំជ្រើសរើសយកទឹកដោះគោខាប់ My Boy តាំងពីខ្ញុំបើកហាងមកដំបូងមកម្លេះមូលហេតុដែលខ្ញុំជ្រើសរើសយកទឹកដោះគោខាប់ My Boy ដោយសារទឹកដោះគោខាប់ My Boy មានមានរសជាតិឆ្ងាញ់នៅពេលដែលយើងឆុងដាក់លាយកាហ្វេទៅឈ្ងុយហើយនៅពេលដែលខ្ញុំឆុងទៅអតិថិជនទាំងអស់គាត់ទៅសារថាមានរសជាតិឆ្ងាញ់យកទឹកដោះគោម្ដងគឺចំនួន2កែសដើម្បីយកមកលក់កាហ្វេហ្នឹងហើយពីដំបូងឡើយខ្ញុំអត់ដឹងថាក្រុមហ៊ុន My Boy ហ្នឹងគាត់មានរង្វាន់ឈ្នះរង្វាន់អីចឹងណា គិតថាវាមិនត្រូវណាដល់ពេលចឹងចាក់ដោះគោអស់ហើយទុកកំប៉ុងទៅអីនាំតែពិបាកចៀតតោបចៀតមានសម្ោចមានអីរោមអញ្ចឹងណាអញ្ចឹងបោះចោលធុងសម្រាមដល់ហើយកូនគាត់ថាងម៉ាក់បោះចោលបោះកូនធ្វើអីអាហ្នឹងត្រូវរង្វាន់ណាហើយខ្ញុំសួរថាងត្រូវពីប្រមាណដល់ប្រមាណកូនគាត់ថាមានធំដល់3000ណាម៉ាក់អឺចឹងទៅម៉ាក់ជូនពរកូនឲ្យត្រូវទៅទៅទាំងព្រលឹមហ្នឹងចាហើយតាមពិតពាក្យហ្នឹងគឺខ្ញុំនិយាយរបៀបបញ្ជួសកូនទេណាព្រោះគិតថាវាអត់ត្រូវទេអញ្ចឹងកូនវាទៅរើសយកពីធុងសម្រាមហ្នឹងយកមកបើកមកម៉ាក់ត្រូវមែនណា ដោយសារពេលដែលខ្ញុំជាវហ្នឹងខាង sale គាត់ប្រាប់ដែរថាMy Boy គឺមានរង្វាន់ហើយរង្វាន់វាយើងអាចមើលនៅលើសម្បករង្វាន់ហ្នឹងគឺមានចាប់ពី50សេនរហូតដល់3000ដុល្លារចាហើយពេលដែលខ្ញុំឈ្នះរង្វាន់ភ្លាមគឺខាង sale គាត់ជូនខ្ញុំទៅកន្លែងវិញវាយលេខកូដហ្នឹងគឺទៅដកទទួលបានប្រាក់ភ្លាមភ្លាមហ្មងពេលដែលឈ្នះរង្វាន់ហ្នឹងគឺខ្ញុំមានអារម្មណ៍ថាសប្បាយចិត្តមែនតើហ្មងដោយសារខ្ញុំអត់គិតថាខ្លួនឯងឈ្នះរង្វាន់បាន3000ដុល្លារហ្នឹងទេបង ជាចុងក្រោយអរគុណដល់ទឹកដោះគោខាប់ My Boy ដែលផ្ដល់រង្វាន់ពិតៗដល់អតិថិជនពេលដែលយើងឈ្នះរង្វាន់គឺងាយស្រួលមែនតើគ្រាន់តែយើងបើកសបកមកគឺមានតែសេថាអ្នកឈ្នះរង្វាន់3000ដុល្លារហើយគ្រាន់តែយើងយកសន្លឹកហ្នឹងយកទៅបើកកន្លែងវិញគឺយើងបានទទួលលុយភ្លាមភ្លាមហ្មងហើយខ្ញុំឈ្នះរង្វាន់3000ដុល្លារនេះខ្ញុំនឹងយកទៅពង្រីកមុខរបរបន្ថែមទៀត ទឹកដោះគោខាប់ My Boy នៅមានរង្វាន់ជាច្រើនទៀតបើសិនជាអតិថិជនគាត់ធ្វើការជាវទឹកដោះគោខាប់ My Boy កុំភ្លេចមើលទៅលើសម្បកកំប៉ុងលោកអ្នកអាចឈ្នះរង្វាន់ភ្លាមភ្លាមៗដូចនាងខ្ញុំអញ្ចឹងអ្នកដែលឈ្នះបន្ទាប់អាចជាលោកអ្នកទឹកដោះគោខាប់ My Boy ឆ្ងាញ់លេខ1។